វ៉ាជួបគ្នាខ្ញុំឡងទេណាខ្ញុំបាទស្វាអូខេថ្ងៃនេះគឺខ្ញុំមកថតប្រាំងនេះដែរគឺប្រាំងប្រាំងគិតតែពីប្រាំងប្រាំងអត់មានធ្វើអីទេអូខេអឺហើយណាមួយថតឃ្លីបទឹកភ្លើងត្មងមកលើប្រាំងកបាត់ក្រហមយ៉ាហ្នឹងហើយអឺហ្នឹងហើយគឺខ្ញុំប្រាំងបត់ពីដើមគឺបត់របស់លោកតាសឹងស៊ីសមុទ្រអូខេឥឡូវកុំអាយខាត់ពេលយូរទុំទុកទុំមើលសិលរបស់ខ្ញុំក្នុងអង្គការ Shit man okay Hello ចាហាយ doing ចាកេងលេងចោះប្រពងលេងឆាតកាលកេងស៊ីតិចទៀតចុះប្រូអឺអឺអីគេប្រូពេញទៅពេញទៅមនុស្សសន់ទាំងឡាយចុះប្រូនៅធ្វើអីដែរចិត្តឆ្លើយជាទីស្នេហាចាប់សូមពេញឲ្យបានត្រង់ត្រង់មកថ្មក្នុងគ្រាកំដរចឹងក៏ចឹងសូមពេញឲ្យបានយល់ឋានសុខកហើយដើមបានយល់ក្មៃសុំបា Just friend ha ha Okay bro Okay Okay ឥឡូវយើងបានប្រាំងរួចហើយអូខេឥឡូវយើងបានប្រាំងរួចប្រាំងរួចប្រាំងរួចអ្នកមកថ្មីសូមកុំភ្លេចចុច like subscribe ណាមួយដែរដាក់រូបកណ្ដឹងអ្នកមួយផងអូខេដើម្បីទទួលបានវីដេអូថ្មីថ្មីបាទពីខ្ញុំបាទស្វាពូស្វាអូខេគឺថាឥឡូវកុំមកការពេលយូរយ៉ាងចប់វីដេអូហ្នឹងមកដោយសារដល់ដាច់ភ្លើងឯណាមួយក្ដៅទៅអ្នកអឺហ្នឹងហើយដាច់ភ្លើងអ្នកខាតបាត់ដបងហ្នឹងបាត់ដបងដាច់ភ្លើងហើយក្ដៅណាស់ឡើយអូខេឥឡូវGoodbye អ្នកនរគ្នាជួបគ្នាវីដេអូក្រោយ Goodbye